សូមស្វាគមន៍បងប្អូនទាំងអស់គ្នាឥឡូវយើងជួបគ្នានៅវីដេអូថ្មីបាទមេរៀនថ្មីដែលខ្ញុំលើកឡើងនៅមេរៀនមួយនេះគឺលើកពាក្យថាពីស៊ីបាទពីស៊ីត្រូវតែហើយលើកជាឧទាហរណ៍ជា clear ដែលភ្ជាប់ចូលជាមួយនឹងពាក្យថាត្រូវតែនេះបាទតើឥឡូវយើងកុំឲ្យខាតពេលច្រើនតើយើងចាប់ដើមអានពីស៊ីឈីខាន់ពីស៊ីឈីខាន់ត្រូវតែទៅមើលបាទត្រូវតែទៅមើលពីស៊ីឈីខាន់បាទពីស៊ីយើងដឹងហើយថាត្រូវតែពីស៊ីត្រូវតែឈីបកថាទៅខាន់នឹងបកថាមើលបាទដល់ពេលខាន់ពីរក៏មើលដែរខាន់បាទទៅមើលអញ្ចឹងណាបាទអញ្ចឹងសរុបមកពីស៊ីឈីខាន់ត្រូវតែទៅមើលបាទតើឥឡូវយើងមើលឧទាហរណ៍មួយទៀតពាក្យនេះបាទត្រូវតែផឹកឲ្យអស់ត្រូវតែផឹកឲ្យអស់ពីស៊ីហវ៉ាន់ពីស៊ីហវ៉ាន់ត្រូវតែផឹកឲ្យអស់បាទពីស៊ីត្រូវតែហវ៉ាន់ហ្នឹងមានន័យថាផឹកឲ្យអស់ណាហវ៉ាន់ផឹកឲ្យអស់ពាក្យហបកថាផឹកពាក្យវ៉ាន់គឺបកថាអស់ដល់ពេលសរុបមកហវ៉ាន់ផឹកឲ្យអស់បាទគឺផឹកទឹកក្រូចទេណាបាទមិនមែនផឹកស្រាទេបាទយើងនិយាយផឹកស្រាក៏បានដែរបាទឥឡូវមើល clear បន្ទាប់ទៀតបាទពាក្យថាជឺជីពីស៊ីនូលីជឺជីពីស៊ីនូលីខ្លួនឯងត្រូវតែខិតខំបាទខ្លួនឯងត្រូវតែខិតខំជឺជីបាទបកថាខ្លួនឯងជឺជីខ្លួនឯងពីស៊ីត្រូវតែនូលីខិតខំនូលីខិតខំជឺជីពីស៊ីនូលីខ្លួនឯងត្រូវតែខិតខំបាទហើយយើងទៅមើល clear បន្តទៀត clear នេះបាទគឺខ្ញុំត្រូវតែរីកចម្រើនឬក៏ខ្ញុំត្រូវតែអភិវឌ្ឍបាទរីកចម្រើនហើយអភិវឌ្ឍហ្នឹងគឺដូចគ្នា我必须要发展我必须要发展ខ្ញុំត្រូវតែរីកចម្រើនបាទខ្ញុំបាទពីស៊ីត្រូវតែយ៉ាវបាទយ៉ាវហ្នឹងគឺបកថាត្រូវណាខ្ញុំត្រូវតែត្រូវរីកចម្រើនគឺមានន័យអញ្ចឹងពីស៊ីយ៉ាវខ្ញុំត្រូវតែហ្វាចាន់ហ្នឹងគឺបកថារីកចម្រើនឬក៏អភិវឌ្ឍបាទពីស៊ីយ៉ាវហ្វាចាន់ខ្ញុំត្រូវតែរីកចម្រើនខ្ញុំត្រូវតែអភិវឌ្ឍខ្លួនឯងបាទឥឡូវយើងមើល clear បន្តទៀតត្រូវតែត្រឡប់មកធ្វើបាទពីស៊ីហួយឡាយកោពីស៊ីហួយឡាយកោពីស៊ីបាទដឹងហើយហួយឡាយហ្នឹងគឺបកថាត្រឡប់មកវិញកោហ្នឹងគឺបកថាធ្វើបាទធ្វើដែរជក់ក៏ធ្វើកោក៏ធ្វើដែរពីស៊ីហួយឡាយកោត្រូវតែត្រឡប់មកធ្វើវិញបាទមកធ្វើចឹងក៏បានដែរមកធ្វើវិញក៏បានដូចគ្នាដែរគាត់ត្រូវតែកែប្រែថាពីស៊ីយ៉ាវកៃពៀនថាពីស៊ីយ៉ាវកៃពៀនគាត់ត្រូវតែកែប្រែបាទថាគឺបកថាគាត់បាទពីស៊ីយើងដឹងហើយយ៉ាវក៏យើងដឹងហើយដែរបាទពាក្យចុងក្រោយកៃពៀនគឺបកថាកែប្រែថាពីស៊ីយ៉ាវកៃពៀនគាត់ត្រូវតែកែប្រែបាទអញ្ចឹង clear របស់យើងគឺមានតែប៉ុណ្្នឹងបាទមានជាឧទាហរណ៍ហើយសម្រាប់ជាពាក្យឲ្យដល់អ្នកទាំងអស់គ្នារួចរាល់ហើយដែរសង្ឃឹមថាអ្នកទាំងអស់គ្នានឹងខិតខំរៀនហើយកត់ពាក្យនីមួយដែលខ្ញុំសម្រាយឲ្យហើយនឹង clear ពេញនៃវីដេអូមេរៀនមួយនេះឥឡូវសូមបញ្ចប់វីដេអូត្រឹមនឹងចុះបាទសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយៗបន្តទៀត